อูนายอาซาไปโหดๆจังแฮจังนังไห้บังออกหมองអត់បានជួយតែមានសល់អីទាំងអស់ផ្ទះគេចិត្តនេះគេភ័យនេះភ័យណោះចាហ្នឹងហើយដោយសារតែ we chest and toes and ធ្វើពេកហើយចុះអត់មានសល់សំបីតែរត់ហ្នឹងសត្វធ្វើទាំងរត់ខ្លោចខ្លោចគេថាស៊ូលិចទូកដាតលេកុំឲ្យភ្លើងឆេះផ្ទះខ្ញុំរយនំអត់ដែរទៅនំបេះផ្លែឈើបេះមៀនអីណាហើយពេលបាននំហូបហូបហើយដល់ណឹកម៉ែនេះចាក់មកមកវិញបងប្អូនឯងទៅនឹងពីរនាក់ប្តីប្រពន្ធឬក៏ទៅនាំដល់កូនទៅដែរទៅទាំងអស់ហើយដល់ពេលបងប្អូនទៅនឹងទៅស្របច្បាប់ឬក៏អត់ស្របច្បាប់ទ្រាំមើលឥឡូវសល់លុយប៉ុន្មានតាំងមកនេះអត់មានសល់អី100គ្រាន់តែសហ៊ុយមកផ្ទះរត់តែសហ៊ុយមកផ្ទះអត់ចង់បានមកសំទីទេបងជួយចាជំរាបសួរពុកម៉ែបងប្អូនលើថ្ងៃនេះខ្ញុំធ្វើដំណើរតាមផ្លូវចាសំដៅទៅផ្ទះអ្នកស្រីក្រខ្សត់ខ្សោយលំបាកចារស់នៅស្រុកស្រែចំការដាច់ចាណាបងម៉ែបងប្អូនណាចានេះឥឡូវយើងធ្វើដំណើរទៅហើយហើយពេលវេលាស្មើនេះគឺថាថ្ងៃរៀងជ្រេចាព្រះអាទិត្យក៏រៀបអស់ស្ដងគ្រប់ដែរចាអញ្ចឹងយើងធ្វើដំណើរទៅដើម្បីទៅជួបអ្នកសត្វអ្នកអត់អ្នកខ្សោយហើយយកទឹកប្រាក់របស់ម្ចាស់ជំនួយចាយកទៅជួយឲ្យដល់ដៃគាត់តែម្ដងពុកម៉ែបងប្អូនណាចាចាបងប្អូនជីវិតអ្នកសត្វជីវិតអ្នកអត់រាល់ថ្ងៃនេះគឺថារស់តាមបែបចាកម្មដែលមានចាចាជំរាបសួរពុកម៉ែបងប្អូនលើថ្ងៃនេះខ្ញុំចាបងប្អូនអើយជិះពីងាយធ្លាក់ដល់អាយកាត់ពីស្រែមួយទៅស្រែមួយចាហើយពូមេភូមិគាត់ប្រាប់ថាផ្ទះនេះមានជាភាពស្រីក្រឥឡូវមកដល់ឃើញតែផ្ទះគេធំស្គមស្ងៃក៏លេចមកឃើញផ្ទះនេះចានេះហើយចាឃើញថាចាប៉ិតប៉ិតហ្មងហ្នឹងហើយនេះមេអូនអើយហើយម៉ាក់នៅណាម៉ាក់ដើម្បីតគួនណាបែតគួនណាបែតគួននៅក្រោយនៅក្រោយឯកូនណាហើយចុះក្នុងផ្ទះនៅមួយណាគេកូនយាយនិងប្អូនមិននាំអ៊ំទៅទីមើលហើយពូមេភូមិមិញប្រាប់ថាផ្ទះខ្លួនឯងមានជីវភាពក្រីក្រអ่ะកូនណាហាជីវភាពមិនដែរកូនជីវភាពមិនដែររាល់ថ្ងៃហ្នឹងអត់សូវធូរធារអត់សូវធូរធារមែនក្រអត់សូវធូរធារចាអូយហើយម៉ាក់នៅមួយណាគេម៉ែអញ្ចឹងចាហើយរាល់ថ្ងៃយាយនៅមួយណាគេនៅមួយម៉ាក់ដែរអូហើយផ្ទះហ្នឹងផ្ទះបងអ្នកណាគេកូនហ៎ផ្ទះបងម៉ាក់ម៉ាក់ធ្វើឲ្យអញ្ចឹងហើយរាល់ថ្ងៃហ្នឹងយាយនៅជាមួយអ្នកណាអូយមួយឈើដូចមានស្នាមឆេះឆេះមិនទេគួយហ៎ផ្ទះខ្ញុំឆេះអូផ្ទះគួយឯងឆេះពីមុនមកហ៎ចាអូមកឥឡូវនាំមីងទៅមើលម៉ាក់តិចមើលម៉ាក់មិនណាម៉ាក់បេះអីគេបេះតគួនយកធ្វើអីហាម៉ាក់បេះតគួននេះធ្វើអីអូយស្លអញ្ចឹងមិនទាន់បានមហូបហូបបាយទេអូពុំចោះបេះតគួនអូយនោះអូបេះតគួនណែអូតគួននឹងយកធ្វើអីតគួនហ្នឹងយកស្លមកជូស្លមកជូចាអាហ្នឹងទឹកអីគេនោះទឹកស្រែហ่ะទឹកកខិចឯទឹកល្អទឹកកខិចឯអូយឲ្យទឹកកខិចឲ្យមិនបេះតគួននឹងយកហូបចឹងបើអត់អីហូបហើយអូយអត់មានតគួនស្រែតគួនអីឯណោះអឺលោកក៏លោកចាឲ្យអានឹងស្រះនឹងស្រះរបស់អ្នកណាគេស្រះរបស់ទេតាសុំគេបេះស្រះរបស់គេអញ្ចឹងអូទឹកនឹងជ្រៅហ៎រាក់ទៅមួយទឹកនោះបានជ្រៅខ្ញុំនឹងទៅកដាលជ្រៅហ៎ហើយអញ្ចឹងហើយចង់ហូបតគួនហូបអីអញ្ចឹងមកបេះហ្នឹងទៅអត់អត់ទៅបេះតាមវាលស្រែវាលអីទេស្រែលើគេបាញ់ឆ្នាំបាញ់អីអត់មានតគួនដុះទេអូតែអានេះបើយើងយកទៅលាងទឹកលាងអីទៅមិនអីទេណោះលាងទឹកលាងអីទៅចាស្ល
ឡបានហូបបងអើយអាសាបេះហូបហូបអញ្ចឹងហ៎ចា៎នឹងហើយអញ្ចឹងតើយើងសម្អាតដែរអាស្រះហ្នឹងព្រោះយើងអាសាបេះអាសាបោអញ្ចឹងណាហើយជីវភាពមិនដែរជីវភាពជីវភាពអត់ហ្នឹងណាហើយរាល់ថ្ងៃរស់ស៊ីអីដែររាល់ថ្ងៃហ្នឹងរាល់ថ្ងៃអត់រកអីផងនៅមើលម៉ែនឹងចាស់គាត់ចាស់នៅផ្ទះហើយជួបបានមហូបមហាអីហូបបានកូនរកអីតិចតួចតិចតួចយកមកអញ្ចឹងទៅខ្លះគេឲ្យអញ្ចឹងទៅអូណាត់គេយកមកឲ្យហ្នឹងហើយហាបេះបន្លែបេះអីហើយបានមហូបអញ្ចឹងចាណាកូនដើររោខ្ចងក្តាមអញ្ចឹងយកមកស្លអញ្ចឹងទៅអូបានត្រីបានអីខែនេះភ្លៀងមានត្រីមានអីអញ្ចឹងអញ្ចឹងហ៎អត់តឥឡូវឡើងមកលើតជែកគ្នាបន្តិចសិនបានទេកុំតន់អាធ្វើការបានទេចាចាមកចាំដៃនេះក្នុងបងប្អូនមើលជីវិតគាត់ចាជាមួយខ្ញុំទាំងអស់គ្នាចាថាតើជីវិតគ្រួសារហ្នឹងចាគាត់ព្រោះរបៀបម៉េចហើយនេះខ្ញុំឃើញដូចជាមានស្នាមតសនដូចឆេះឆេះមិញមីអូនប្រាប់ថាផ្ទះហ្នឹងឆេះភ្លើងឆេះហើយមូលហេតុអីបានភ្លើងឆេះវាទុះខ្សែភ្លើងចាអូយហើយផ្ទះប៉ុណ្ណាឆេះកាលហ្នឹងផ្ទះធំដែរផ្ទះអូដល់ពេលឆេះអស់លីងហ្មងអាឆេះអស់អត់មានសល់អីមិនតិចហើយឆេះតាផ្ទះយើងទេឆេះផ្ទះដោយដោយផ្ទះគេនោះអូដោយផ្ទះគេហើយគេមានរោរឿងយើងដល់អត់អីដែរគេរោរឿងអូគេភ័យឯនោះគាត់គេភ្លើងគេជួយខ្លះខ្លាយតែណេះឆេះគាត់ទៅនេះហឹបហឹបមកមកអញ្ចឹងគាត់ទៅខ្ទុះភ្លើងហើយរោអីបលុតអត់បានទេបលុតអត់ស្ទាន់ទេអូយអញ្ចឹងមានន័យថាពេលដែលវាចាប់ដើមផ្ទុះសេហ្នឹងភ្លើងនោះឆាបឆេះយកហ្មងឆេះអត់មានជួយហើយបានអ្នកណាជួយបានអ្នកណាបានជួយពលុតបានឬក៏វាអាលុតជួយជួយអត់បានទេគ្រាន់តែគ្រាន់តែឡានមកគ្រាន់តែបាញ់ទឹកទៅធ្លាក់មករាវទាំងអស់ហ្មងឆេះទាំងអស់ហ្មងអត់បានជួយអត់មានសល់អីទាំងអស់ផ្ទះគេចិត្តនេះគេភ័យនេះភ័យណោះចាហ្នឹងហើយដោយសារតែវិឆេះសន្ធោសន្ធៅពេកហើយចុះប្រជាជនយើងអត់មានស្រុកគ្នាបាញ់ទឹកតែគាត់ថាជួយអត់កើតជួយមិនហ្នឹងហើយឆេះគាត់ណាខ្ទុះឆេះតែមកខ្មៅចេញនឹងងឹតហើយបាត់បង់អីខ្លះទេបាត់បង់ទាំងអស់ឯកសារអីអីហើយយើងអីវ៉ាន់នៅលើផ្ទះហ្នឹងអស់អស់លីងលាត់អញ្ចឹងកាលហ្នឹងផ្ទះខ្ពស់ទេផ្ទះហៀងខ្ពស់អូយដល់ពេលឆេះអស់លីងបដោយណោះអត់មានសល់សំបីតែរត់ហ្នឹងសត្វមើលធ្វើផ្ទះរត់ខ្លោចខ្លោចគេថាស៊ូលិចទូកដាតលេកុំឲ្យភ្លើងឆេះផ្ទះចាពាកចាស់គេពោលណាចាតើកាលណាភ្លើងឆេះផ្ទះហើយចាគឺដូចជាយើងនឹងចាធ្វើឲ្យចាគ្រប់យ៉ាងគឺថាបាត់បង់អស់ទាំងអស់ត្មងអូយលោកអើយលោកពោយំដឹងធ្វើម៉េចដឹងហើយអស់លីងដាក់ដែរឡានគេមកបានមកមកទៅមកឆេះអស់បានជួយបានផ្ទះនេះអញ្ចឹងហ៎តែគេតគ្នាជាទៀះទឹកចាផ្ទះមួយជួយបានជួយមិនបានវិឆេះដល់ណាដល់ណីឯណាខ្លាខ្ទុះខ្លាខ្ទុះភឹងទៀតឆេះតិចហ្មងអញ្ចឹងមិនថាយើងត្រូវប្រុងប្រយ័ត្នណាមូលហេតុនេះមិនតែជាខ្ទុះសេអត់មានអ្នកនៅក្នុងនៅតែម៉ែខ្ញុំតែគាត់ស្ដាប់អត់ឮអញ្ចឹងបានអ្នកមុខផ្ទះមីងគាត់នៅមុខគាត់មកអោបយកតាអូយគ្រូជានឹងឆេះទាំងគាត់ទៀតលោកហើយកូនខ្ញុំនៅមួយដែរគ្នាឈឺរោគបេះដូងអញ្ចឹងរោគបេះដូងដល់ដេកហើយដេកវាតែដេកវាទទួលខួយថ្ងៃហ្នឹងវាដេកតែវាអត់ដេកលើផ្ទះវាដេកក្រេក្រមអូសំណាងវាដល់វាមានដឹងណាតើគេមកដាស់មីងមាំងយប់ចង់ងាប់ចង់រស់អូយណិតណោះវារោគបេះដូងដល់ខ្លាចតែរោគរើផងអាថ្ងៃភ្លើងឆេះផ្ទះចាអាចឆេះផ្ទះនឹងនេះតែរើតអញ្ចឹងរើពេលនេះរើភ័យហើយចាឥឡូវបានម្ហូបធ្វើម្ហូបអីគេឥឡូវហ្នឹងស្លមកជូអូស្លមកជូជូនគាត់ហើយមានដាំដើមលហុងដែរហើយលហុងនោះមានអត់ឆេះលហុងឆេះហ
នេះទឹកដុសថ្មីហ្នឹងអញ្ចឹងឯងឆេះផ្លែឡើងជ្រែកជ្រែកយកតែវាឆេះងាប់អស់ខ្លាំងសិតដើមចេកដើមចេកមកជួរហ្នឹងឆេះទៅដើមចេកអញ្ចឹងកាអេឆេះឆេះទាំងអស់អូហ្នឹងហើយចាតោះឥឡូវចូលក្នុងផ្ទះតោះធ្វើម្ហូបមហាឲ្យយាយផ្សារតោះចាឥឡូវនេះមើលជីដូនណាអូយាយយាយហើយនេះបងប្អូនពីមុនផ្ទះគាត់ធំដល់ទៅពេលភ្លើងឆេះទៅខ្លាចតែជាផ្ទះបែបនេះដោយសារតែបាត់បង់ទ្រព្យសម្បត្តិអស់លីងចាអញ្ចឹងក៏រើសឈើណាចាស់ចាស់ហើយត្រូវភ្លើងរោភ្លើងឆេះហ្នឹងចាក៏យកមកធ្វើថ្មីនេះអីក្លេកមកមើលទៅបងប្អូនចាឥឡូវនេះបាំងអស័យនឹងអញ្ចឹងហើយអាណិតម្ដាយចាស់នេះចាចានេះផ្ទះគាត់ចាទស្សនវិជ្ជាខាងក្រៅណាហើយផ្ទះនឹងអត់មានទ្វារទៀតហើយយកប្រឡប់ឡើងគាត់ថាយកកទៀលយកអីបាំងនេះហើយនេះខាងក្រោយផ្ទះនេះចានេះនេះផ្ទះគាត់អីម៉ែឈ្មោះអីប្រាប់គាត់មើលសួរគាត់មើលឈ្មោះអីយាយឈ្មោះអីគាត់ធ្ងន់ជាសួរមើលគាត់ឈ្មោះអីឈ្មោះអីម៉ែញ៉ាំឆ្លាល់ឈ្មោះឈ្មោះងែតឈ្មោះលោកយាយងែតចាអាយុអូយហ្នឹងហើយគាត់ធ្ងន់ជាហ៎ចាហ្នឹងហើយអីភាសាបាយនៅចាភាសាបាយនៅអួចហើយអួចហើយហើយនៅតែពេលល្ងាចហ៎នៅល្ងាចអូននៅល្ងាចហ្នឹងហើយចាម៉ោងស្មើនេះគឺម៉ោងចាបាយហើយហើយក្មួយក្មួយមានមិនទៅរៀនទៅសូត្រទេកូនណាមានទៅរៀនទេក្មេងៗនេះទៅរៀនណាក់ទីម៉ានទេកូនកូនឯងឈ្មោះអីអាយុម៉ានហើយអូអាយុ12ឆ្នាំហើយតើមានអ្នកទី3កូនហើយកូនឯងចូលរៀនតាំងពីអាយុប៉ុន្មានអាយុចូលរៀនដំបូងចូលរៀនអ្នកទី1ហ្នឹងកូនឯងអាយុប៉ុន្មានហើយរៀនបកាយរងថ្ងៃហ្នឹងមិនចឹងកូនមិននៅទីអត់ខំរៀនមែនកូនអូយកូនឯងកូនអាណិតដល់ហើយហើយមីអូនខាងនេះឈ្មោះអីកូនឈ្មោះណាងហ៎ឈ្មោះណាងឈ្មោះស្រីណាងហើយឆ្នាំនឹងអាយុប៉ុន្មានហើយអាយុ16ជិតដល់ហើយរៀនណាក់ទីម៉ានឈប់រៀនហើយអូយហេមីក៏ឆាប់ឈប់ម៉េះជួយម៉ែជួយម៉ែហើយជួយម៉ែធ្វើអីជួយម៉ែធ្វើការធ្វើអីទៅនេះទៅនេះទៅធ្វើការណារបស់ថ្ងៃហ្នឹងធ្វើការរោងចក្រអូកូនឯងចូលធ្វើរោងចក្រឥឡូវហ្នឹងវ៉ាវហើយបានប្រាក់ខែប៉ុន្មានធ្វើរោងចក្រហ្នឹងធ្វើអត់ទៀងហ្នឹងធ្វើទៅទៅគេងស្អាតហ្នឹងនេះតែបានតិចតិចធ្វើអត់ទៀងអូក្មួយហើយហើយអត់គិតរៀនគិតសូត្រទេណោះចូលធ្វើការត្មងកូនជួយជួយម៉ែម៉ែមានជីវភាពក្រីក្រពេកចាសុខចិត្តជួយម៉ែចូលធ្វើការងារអញ្ចឹងទៅបងប្អូនហើយបងឯងត្រូវជាម៉េចយាយចាកូនកូនប្រសាឬកូនបកើតអូកូនបកើតយាយស្រីទី2នាក់ហ្នឹងហ៎ហើយមួយទៀតទៅណាមួយទៀតធ្វើការអង្គចាក់មួយទៀតអូហើយឥឡូវនឹងទៅបានធ្វើម្ហូបមហាធ្វើម្ហូបហ្នឹងហើយកូនទៅរកត្រីបានហើយម៉ាក់មានកូនម៉ាអ្នកម៉ាក់ណាបងអូនម៉ាក់ខ្លួនឯងមានកូនម៉ាអ្នកមានកូនណាចា3ផោះម៉ានស្អីម៉ានផោះ1ស្អី2ផោះ1ស្អី2អញ្ចឹងមួយទៀតធ្វើការដែរអូននៅយាមសួរនៅគេហ៎អញ្ចឹងអត់មានបានរៀនបានសូត្រអីទេកូនបញ្ជូនទៅធ្វើការអស់ហើយអញ្ចឹងនឹងមកពីកតាមូលហេតុយើងក្រខ្ញុំស្ដាប់អត់លឺទេអញ្ចឹងចាចាអញ្ចឹងឲ្យចៅស្ដាប់ជំនួសហ៎ហើយប្រហុកនឹងធ្វើលូនឯងអត់ទេអូនលូនឯង
អូធ្វើខ្លួនឯងតែបេះម្អមតិចមកតើលើគេជុំប្រហុកអូហេដាក់ប្រហុកច្រើនណាស់ណោដាក់សុយអូជួយយើងចាំបាច់ជុំអីមិនដាក់ចូលត្មងទេត្រីអត់សើចឆ្អឹងតែឆ្អឹងបើខ្ញុំស្លោច្រើនដាក់ចូលទាំងអស់ហ្មងចាខ្ញុំមិនដែរជ្រុំទេខ្ញុំដាក់ចូលទាំងអស់វាលលួយឯងហ្នឹងហើយហើយត្រីហ្នឹងត្រីស្រែសុទ្ធហ្នឹងហើយអូកូនរោមកកូនរោមកយកមកបានមួយម្លបានមួយម្លចាជុំគ្នានឹងត្មងដាក់គ្រឿងព្រៅដាក់ប៊ីចេងនៅនេះចូលចិត្តហូបប៊ីចេងច្រើនច្រើនណាស់ណោះណាឥឡូវក្របវាមកពុះទៅដល់ឲ្យស្លោស្លោអីគេមកជូរតគួនមកជូរតគួនជាមួយនឹងអី7ទុំហ្នឹងស្លឹក7 7ទុំ7ទុំហ៎7ទុំហ្នឹងយឺតរោណាណាតេញគេតេញគេទេណោះអត់មានដើមអត់មានដើមទៅខាងនេះអូខាងនេះមានផ្លាក់តែផ្លាក់អត់បែរអត់ទាន់គេទេចាហើយអត់មានតរោស៊ីអីក្រៅពីនៅផ្ទះហ៎អូណានៅផ្ទះគាត់ចាញ់ក៏មានណានៅដាំបាយនៅអីហូបហើយអូនឯងអត់ធ្វើអង្ចាក់ទេអត់ឥឡូវឯកសារភ្លើងឆេះអស់អូអញ្ចឹងអត់ទាន់តាក់ញៀនបានអត់ទាន់ធ្លាក់ចាយើងអត់ទៅអត់គិតនេះហ៎អូនេះម្អមស្រែចំនេះចាហើយទឹកក្តិចណាមិញនឹងក្តិចនឹងស្រែក្តិចណាស្រែមិញអូនឹងស្រែណោះចានេះអូយឡើងឈ្ងុយនេះបងប្អូនអើយឈ្ងុយប្រហុកងោមហ្មងចាមើលត្រីនឹងពុះសម្លចាទឹកសម្លនឹងពុះហើយចានេះមកអមមិញនឹងឈ្ងុយប្រហុកមកវែកណាចាំមើលដល់វាមកអមវិញចាឈ្ងុយមកអមមកវែកទៀតណានេះមហូបស្រុកស្រែចាបងប្អូនឥឡូវចាប់ដើមបងតកូនចូលហងៃព្រើទឹកអីដែរអូនព្រើទឹកទឹកដងទឹកម៉ាស៊ីនទឹកដងហ្នឹងសុំគេបូមអញ្ចឹងទៅអូគឺប្រើទៅសុំគេបូមទៅចាគេទៅហ្នឹងហើយពីន2000ហើយផ្ទះហ្នឹងឆេះយូរនៅឆេះយូរដែរប្រហែលខែប្រហែលឆ្នាំចូល7 8ខែអូយូរហើយណាឡាឆ្នាំឡាឆ្នាំហើយហ្នឹងហើយឥឡូវដល់ម៉ោងជុំ7ហើយចា7ដាក់ចូលហ្មងណោះវាឆាប់ហីដាក់អញ្ចឹងមកយើងជុំជុំវាខ្លាំងឈ្ងុយប្រហុកចាមានជាតិកັບសេរីរីតែម្ដងហើយរសជាតិអូនធ្វើរាល់ថ្ងៃហ្នឹងយករសជាតិយ៉ាងម៉េចដែរជូរខ្លាញ់ជូរខ្លាញ់ណោះចាមុំនៅមុំឆ្ងាញ់មុំឆ្ងាញ់ណាស់ហើយសែមានជាតិហ្មងចាណែដល់ម៉ោងញ៉ាំបាយជុំគ្នាហើយចាំគាត់ចឹងម៉ូនឯងទៅលាងចានឲ្យវត្តដែរចាលាងតាំងពីបាត់មូលអូបានហូបបានអីបានបងហូបម៉ែហូបទាំងអស់ក៏ឲ្យមកទុកចឹងទៅអញ្ចឹងមានន័យថាយើងទៅលាងចាននឹងវត្តទៅយើងបានហូបមហាពីវត្តលោកឆាន់សាល់យកមកផ្ទះទៅណោះអូហ្នឹងហើយដួសហូបចាដួសហូបមហាញ៉ាំបាយជុំគ្នានេះមកទាន់ហូប
toàn mà hà cái chân là mô bàn nhằm đài và mai xa mày ơi xa bay hộp bay ôi khiến nè đã bay tí cho nên nhắm đã chụp tức xa lòn tí chứ lô có nên nhắm không nật nà lô nật nà nật nà con ơi con nật nà nâng bạp tức xa lò tê có xin đen không ạ nật nà lô mơ nà sạp sạp bỏ nẹ trò chẳng ạ bỏ con nó không ta sẽ bay cho chúng môi cho tật xa lò nông có biết chứng ảnh đây chà cái đá ừ ôi nật ra con nật nè hay xa tiết á chàn chưa nha con nhà ổn nhà bài hay trên tờ xa bài nè mai nè trên tờ xa bài chung khỉa chà chị liệt về nị đài nhóm có sống một tư cơ sò phò bòn chun cả đò chị đường chị ta công ma ta dê như tất cả tên con tì sân đàn tạo bằng mặt trạng chân nuôi đại bạc bài chạy thảm từ mình thà quả rùn nâu chị chân lại nà có sống ở một tờ tù lại bàn cực cực nghe smile thí công bày miền khoác chân lão vầy sang lại phục mai bóng phô về được quạt tì xa bài hai nhóm có miền tất cả của cô chung quạt chìa tì xe nâng nâng sông xu nâu xâm nè xâm nà bì bà vọt chà chì vật vật จาระบอกครูสากอถาตากาฤหนุรอថ្ងៃนั้นอย่างนาให้การหกจกปกติเตียนั้นจาสิเรียนรอថ្ងៃนั้นอย่างนาให้យើងกะเลิกมามือจาชีวิตจากครูสารបស់អ្នកស័តបងប្អូនអើយចាให้យើងกะเลิกទៅមើលครูสาអ្នកធូធាចាគឺថាខុសគ្នាដូចមេឃនឹងដីជីវិតមនុស្សយើងម្នាក់ម្នាក់កើតមកចាលើដីក្រោមមេតែមួយប៉ុន្តែមានឆាកជីវិតផ្សេងផ្សេងគ្នាចាអ្នកខ្លះទៅគាត់ក៏ធូធារស់នៅបែបដូចជាទេវតាឫឯគ្នាខ្សត់ខ្សោយគ្នារស់នៅបែបក្រោតក្រៀតបបាក់បបិននឹងហ
មេភូមិហើយបានប្អូនប្រុសម្នាក់ហ្នឹងគាត់ក៏ជួយនាំផ្លូវមកថាផ្ទះគាត់ហ្នឹងចាមានជីវភាពលំបាកក្រយ៉ាងហើយដល់មកមើលទៅបងប្អូនអើយគឺថាប៉ិតជាក្រយ៉ាងបបាក់ប្បិនមែនតើនេះហើយអ្វីដែលយើងឃើញដំបូងហ្នឹងគឺផ្ទះគាត់ហ្នឹងចាពីមុនមកចាមានភ្លើងឆេះចាសន្ធោសន្ធៅអស់លីងផ្ទះមកខ្នងហ្នឹងណាហើយក៏សាំងចាធ្វើក្តារចាស់ចាស់អីចឹងទៅយកមកចាបិទបាំងផ្ទះសំបីហ្នឹងទៅដើម្បីគាត់បានឈោកណាស់ហើយឥឡូវខ្ញុំទុកពេលវេលានេះឲ្យគាត់ញ៉ាំបាយទីសិនចាបន្ទាប់មកខ្ញុំនឹងសំណេះសំណាលចាជាមួយគាត់បន្ថែមទៀតដើម្បីឲ្យដឹងពីជីវិតចារបស់គ្រួសារគាត់ចែករំលែកដល់បងប្អូនទាំងអស់គ្នាបានទស្សនាជាពិសេសគឺម្ចាស់ជំនួយខ្ញុំតែម្ដងចាឲ្យគាត់បានជ្រាបពីជីវិតពិតរបស់អ្នកសັດអ្នកអត់អ្នកខ្សោយនៅទីកន្លែងនេះចាហ្នឹងហើយឥឡូវញ៉ាំបាយណាហើយខ្ញុំចាំញ៉ាំបាយហើយខ្ញុំសនេសនាមកផ្លែតណាគេថាធ្វើបុណ្យតនអ្នកក្រឃ្លានចាធ្វើបុណ្យគឺជាស្ទៀនធ្វើទៀនគឺជាផ្លូវហ្នឹងហើយហើយបងប្អូនឃើញទេចាជីវិតពួកគាត់ទៅបង្ហាញឲ្យយើងទាំងអស់គ្នាបានឃើញហើយសំបីតសัตว์ហ្នឹងក៏ប្របាក់ប្របិនដែរណារស់នៅជាមួយដែរហើយក្នុងមានចាគាត់ជាមនុស្សដែលមានបេះដូងបងប្អូនអើយចាឃើញសัตว์អាណិតស្រឡាញ់ហើយមើលចេះញ៉ាំតកួនទៀតណាអូយគួរឲ្យស្រឡាញ់មែនលោកចេះញ៉ាំតកួនទៀតអើយចេះអីចេះម៉េចហាក់តអត់ណាមណោះអូយពឺតកួនហ្មងកូនអើយកូនញ៉ាញ់ណាស់តកួននឹងក៏ជាតិដែរលោកចាឥឡូវពុកម៉ែបងប្អូនគាត់ញ៉ាំបាយរួចរាល់ហើយហើយក្មួយប្រុសមិញទៅមកពីធ្វើការឯងកូនណាបានហូប
cha bàn hộp nâng ngày chạm bằng gì tới nó của nó chạm kì hai ơi chạm nhắm mà nó nâng ngày lâu nhầm việc ní cứ chỉ việc nhầm trong semester nào xua nòm bị sai chỉ vận tịch nè ôn á tha ta sai chỉ vật là bóp ôn cái đôi chỉ côn côn cha là bóp ôn từng học nhìn nâng dạng mạch nè lâu chấm nghiệp xua ôn chấm nghiệp xua giấy chấm nghiệp xua mui mui cha hay sọc sờ bài vậy hay chai nữ ngang nhé ngang nâng ngày mà hộp dương tập phần nâng nó cha hay chẳng xuân tích tẹt nâng tẹt phật bọc cặp tẹt bọn nạ kế tẹt bọ bong xầy hay lấy quạt tên này hay đoàn ngay nâng nâu chung khỉa thế nâu chung khỉa mùi quán nâng á ôi chẳng nâng tẹt nâng còn ai nâu của mà nè nâu tổng áp đọc nè tổng áp đọc nè ô hay cho chị đốn trời chị mà đài hay cho ta con mạch đài ta slap hai hay quạt miền mù là hai đấy mà quạt slap quạt chư ấy chư quạt đà ở rùi ô chẳng hay đà là pê quạt slap ban của màn khái bàn miền phương cho tẹt nóng chẳng tu xe chạy lương chạy mòn hay đập bay chạy tới dương admin lui ấp cát thơ ruồng chân nợ từ chung khnhi chân từ hay côn giấy có ấp ban hiền hay cho côn phò ấp đài là ngày hay mẹ ôn bên côn mà nè đây anh cha con anh chú ấy sọc na năm đang ở dùng màn đấy sàm buồn hay côn bay nhẽ nguyên ban riêng ban sâu đấy ban riêng hòn đào tơ na kha hai độ a bờ tơ bốn nơi rồi em trai nó quỳnh chăng ông tiền đào rô vạ tới tơ hai đi tơ đào khô cái lại chăng miền này thà vì muốn mót lọt từ rơi trái nằm bình ai từ rơi trái nâng sao lôi ban mệt đài ban nằm hồ rừng dương đá rừng tàng hay hoàng ngay nâng anh miền đây thi luôn ai nhà đấy hạt miền tề chắc đây thi nâng đây thi bạc bong tề hay đò hai chân tới có nơi chung mũi bong chung kia tầng phía bổng mũi nhẹ từ ôi hiệp ô này tẹp vào phần phân nâng hay nơi kia đó đập nén hay kênh triệp ta chẳng nà tớ lôi lục ọt tay nó nâng ai lịch tầng ơn nâng lịch tầng ơn hay khơi sắt ta tròn và su cha hay con giấy chmua ấy đấy có chmua giấy này hay à chú cha hay con ôn anh pi mẹ tiện đúng đập ram đập vào muối nữa lỡ rồi ngay thử ấy chăm chả ca ok hay ban prạ khai dạng mạch đài để khai ban mà rồi tục tôi khô xa ban chân... con phô bơ xây một tiết ở toàn rô ca nghiệp ban thơ ở toàn rô ca nghiệp thơ tê chà hay... con ban à lấy nâng con nơi nà bao con nà bạn ạ mà bài tập tiệt dường nội ấy hay con lọ chia ta ấy mình ấy thế phân năng này ờ mọi thế chẳng ai quạt thứ tại chẳng ai quạt thứ cả đồng chạ này hả chẳng tại thì rồi ngày nương ôn miền bản tục ấy kha đành xem mẹ ôn chỉ nhẹ cục cung không tiền đi tục rồi ngày tục ọt ho ngày mai cha thầy câu nó còn miền ca miền ấy thơ câu miền ấy thơ ấy nhân của ọt là tình dương ban tư thay hay hay cho mua hai đấy ban dương thưa tận nào tận lọc màu nơi tập đây này vẫn là nơi cái hai khung ấy khung ấy chà hay mua hai đấy ban dương màu này nhưng rồi nông ọt là từ nông bẹt lại chờ bẹt miền nữa ấy nó hay pê ba năm hồ hay đo nật mai này chặt lọc màu bình bé ôn anh tới đứng pi nhẹ đây bốn đứa cả tới non được con tới này tới tầng a
ហើយដល់ពេលបងអូនទៅនឹងទៅស្របច្បាប់ឬក៏អត់ស្របច្បាប់អត់ទេណោះចាំលួចលាក់វេទនាចាំដល់កាត់អូននេះស្ពាយក៏បាច់ស្ពាយក៏អាចលាក់អូនលាក់ស្ទឹកតែនឹងធ្វើមិនតាំងជាទ្រាំមើលឥឡូវសល់លុយប៉ុន្មានតើមកនេះអត់មានសល់ឯ100គ្រាន់តែសហុយមកផ្ទះរត់តែសហុយមកផ្ទះអត់ចាំបានតាមនឹងដាក់ញ៉ាំជើទៅទៀតនៅរោនឹងអត់មានស៊ីអត់ស៊ីនៅចិត្តបាននៅចិត្តម៉ែហើយឥឡូវរស់ថ្ងៃនឹងនៅនេះនឹងរស់អីខ្ញុំអត់រស់អីដីធ្វើសំឡងដែរអូតបជុំហើយអត់បានទៅធ្វើពីគាត់ឲ្យចូលចាហើយម៉ែរស់ថ្ងៃនឹងសុខភាពគាត់មិនដែរម៉ែមានឈឺរហូតលើឈាមវល់ញ័រតាប់អត់លើញ័រអញ្ចឹងគាត់ប្រសាបានទេអត់ហូបបានដូចឆ្មាយ៉ាងហូបតិចតិចហើយគាត់ធ្ងន់តិចយូរនៅធ្ងន់នៅពេលគាត់លើឈាមខ្លាំងដល់លើឈាមខ្លាំងគាត់ឡាក់គាត់ខ្លងប្រៅមើលអត់តាន់អញ្ចឹងអូហើយនឹងការទៅពេលដែលភ្លើងនឹងឆេះណាអឺគាត់នៅណានៅក្នុងនោះទាំងអស់ហើយក្នុងទីអត់មានបាត់បង់អីទេបាត់បង់គាត់បាត់បង់ផ្ទះបាត់បង់ខោអាវអីថាមានខោអាវមានអីអញ្ចឹងគាត់ថាធ្លាប់របស់អីវាមានបាត់បង់ទៅផ្ទះមួយអញ្ចឹងផុតសុខតតញ្ញាបានធ្វើគ្រួសារកូនគ្រប់ទាំងអស់គ្នាមកអត់មានសល់អីទេអញ្ចឹងក្មួយក្មួយអីរាល់ថ្ងៃហ្នឹងអត់មានអីទាំងអស់ក្នុងខ្លួនណាតែមានបានរបស់កណ្ដាលធ្វើយុសាអីឆេទាំងអស់ហើយចុះក្មួយឯងមានទៅបញ្ជាក់នៅសង្កាត់នៅភូមិឬអីគេគាត់បញ្ជាក់ហើយហើយបញ្ជាក់ហើយណោះហើយឥឡូវហ្នឹងតិចទៀតគេចាប់ដើមធ្វើសំណុំឯកសារដូចជាធ្វើសម្បត្តិកណ្ដាលឬក៏យើងទៅធ្វើអត្តសញ្ញាណប័ណ្ណណាអញ្ចឹងក្មួយឯងហ្នឹងធ្វើຫມាច់តាក់តងភូមិភូមិណាឲ្យធ្វើលិខិតស្នាមរបស់យើងនឹងថ្មីឡើងវិញទៅហើយមានបានដែរបានទៅធ្វើនៅឥឡូវធ្វើអីខ្លះឥឡូវសេចក្តីចំណងសុខកម្មចាហើយថតតញ្ញាបានដែរគាត់បានធ្វើគូសាក៏ធ្វើគូសាបានហ្នឹងអញ្ចឹងហ៎អញ្ចឹងនៅតញ្ញាបានអត់អីទេឲ្យតែបានទាំងអស់ហ្នឹងគឺល្អហើយណាចាព្រោះថាគ្រប់យ៉ាងបើសិនជាយើងមានទាំងអស់នេះបានយើងរស់នៅក្នុងភូមិណាស្របច្បាប់បើយើងអត់មានទាំងអស់ឯកសារទាំងអស់ទេយើងហាក់បីដូចជាគេហៅថាប្រជាជនចំណាក់ស្រុកអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងនៅហ្នឹងបានគេហៅថាស្របច្បាប់ហើយឥឡូវក្មួយប្រុសវិញខ្លួនឯងឈ្មោះអីវណ្ណៈឆ្នាំហ្នឹងអាយុប៉ុន្មានហើយ19មានរៀនមានសូត្រដែររៀនបានតិចតួចដែរវាជីវភាពវាអត់រៀនម៉ាណាក់ទីម៉ាណក្មួយទី6ទី8អូហើយឥឡូវឈប់រៀនដែរឈប់យូរហើយហើយធ្វើអីរាល់ថ្ងៃហ្នឹងធ្វើការណាអត់ធ្វើការណាធ្វើការអីការសំណង់ចឹងរាល់ថ្ងៃធ្វើសំណង់ដែរមិនធ្វើរោងចក្រទេហើយមិនខ្លួនឯងមិនចូលរោងចក្រអត់មានឆេះអត់មកកណ្ដាលតែមានបានតែឆេះអត់អូអត់ឯងធ្វើហើយចុះម្ដាយខ្លួនឯងម្ដាយគាត់អត់ដែរគាត់ទំធ្វើដែរធ្វើបាននៅមិនគាត់ធ្លាក់មកអីរាល់ថ្ងៃហ្នឹងគាត់ទៅធ្វើអីធ្វើរោងចក្រតែខ្ចីរបស់គេហ៎ឥឡូវមកក្មួយស្រីវិញកូនឯងឈ្មោះអីឈ្មោះណាឈ្មោះស្រីណាហើយឆ្នាំហ្នឹងអាយុ16ឆ្នាំចាឥឡូវនេះជីវិតឃើញថាអឺសួរនំទៅចាពីរគ្រួសារនៅក្នុងផ្ទះនេះហើយបងប្អូនអើយគេងត្រៀបតារាចាខែទាំងអស់3ដាក់ត្រៀបគ្នាអញ្ចឹងទៅហោហែហើយយើងក៏លេចមកមើលផ្ទះគាត់ណាបងប្អូនណាចាគឺថារស់នៅពិបាកប្រវណ្ណមែនតែនបើបងប្អូនឃើញហើយបងប្អូនធៀបជាមួយនឹងជីវិតបងប្អូនដែលរស់នៅស្រួលបងប្អូនដឹងថាគាត់នឹងរស់ពិបាកប៉ុណ្ណាចាគ្រាន់តែកតុបយើងគេនឹងចាកតុបសម្រាប់យើងម្នាក់ឯងនឹងចាប៉ុណ្ណឹងហើយឬក៏ប្រប៉ុននេះអីខាចង្អៀតឲ្យចូលទៅងំគាត់ដល់ទៅគ្នា10នាក់ណាបងប្អូនចា៎ហើយដីធ្លីនឹងដីធ្លីរបស់អ្នកណាគេបងបងត្រូវម្ដាយបោះខ្លួនឯងហើយចុះប៉ាធ្វើអីប៉ាអត់មានអើម៉ែមានម៉ែម៉ែម៉ែហើយគាត់ដាច់គ្នាយូរហើយតាំងពីនៅទូទូដាច់តាំងទូគាត់ទៅណានៅចាំតែលេងគ្នាអូ
ហើយសុំទោសណាស់មូលហេតុអីកូនມັນគាត់បាយពីម្ដាយយើងដោយសារគាត់ហូបស្អាតគាត់ហូបស្អាតអត់រកអីអូគាត់រករឿងរឿងប្រពន្ធកូនតាកូនក៏រករឿងហើយចង់ការភ្លើងនឹងឆេះគាត់គាត់បាយទៅបាយទៅទូអូបាយតាំងតូចតូចអញ្ចឹងហើយអញ្ចឹងមានន័យថាម្ដាយខ្លួនឯងនឹងតស៊ូរកការងារធ្វើបានលុយធ្វើផ្ទះធ្វើសុបាយអញ្ចឹងហ្នឹងណាអូប៉ាកែណាគាត់ណាមួយដបគាត់អត់ដីអត់ផ្ទះគាត់ដាក់ឆាយកន្លែងដីគេសុំគេបងលួអូគាត់ឆ្លាតណាស់បងគាត់មិនអាចបងខ្ចីធ្វើផ្ទះឡើងផ្ទះឆេះអស់ទៀតអូអណិតគ្នាណាស់ហើយចុះឥឡូវសងលុយគេឆ្លាក់ហ្នឹងឲ្យអស់នៅនៅទាំងអស់អូយកូនកូននៅមួយឆ្នាំទៀតបានដាច់លុយហ្នឹងនៅសល់ប្រហែលបងបង2មលានជាងលើមសំខែ50ម៉ឺនជាងអូយហេចង់ខំប្រឹងធ្វើការរោងចក្រណាស៊ីអត់ស៊ីឃ្លានទី2នេះឥឡូវគាត់ដើរលេងចង់គាត់មកប្រឹងកសាងគាត់អាយុប៉ុន្មានហ្នឹងគាត់40ជាងហ្នឹងអូយអាណិតដល់ហើយណោះគោអូអាណិតនេះចាកាត់ច្រើនពេកណាមួយណាខំខ្ចីលុយគេយកមកទិញដីបានសម្រាប់ឆាយដល់តែពេលបានសម្រាប់ដីក៏មកធ្វើផ្ទះតែធ្វើផ្ទះនៅបានប្រហែលខែភ្លើងឆេះហ្នឹងតើបានមួយឆ្នាំទៅបួផងភ្លើងឆេះចាហើយដល់តែពេលភ្លើងឆេះទៅយើងមិនទាន់សងគេគ្រប់ផងណោះឥឡូវហ្នឹងវាវេទនាបបាក់បបិននៅមួយឆ្នាំទៀតហើយមួយឆ្នាំទៀតហ្នឹងអើយបងប្អូនហើយនេះហើយជីវិតហើយមានគំនិតបើសិនជាបានជួបចង់ដឹងថាគាត់នឹងចង់នៅផ្ទះរបៀបម៉េចអីរបៀបម៉េចទៀតអញ្ចឹងតស៊ូម៉េចបើសងគេអស់បើមកខ្ចីគេធ្វើផ្ទះទៀតឬក៏ម៉េចថ្ងៃអាយុប៉ុណ្ណឹងឯងបានអ្នកណាដោះតបដោះសងតើបានកូនចូលរោងចក្រមិនអាចធ្វើកកើចាខ្ចីវាបានហើយបើកូនមិនកូនធ្វើអីបើកូនតម៉ាក់ត្មាក់អាយុមិនទាន់នេះផងហ្នឹងវេទនាណាបងប្អូនអើយចាឥឡូវនេះថ្ងៃនេះខ្ញុំមកបង្ហាញជីវិតប៉ិតគ្រួសារមួយចាដែលមានម្ដាយចាស់ជរាគាត់ក៏ជាស្ត្រីមេម៉ាយហើយប្អូនស្រីហ្នឹងក៏មានជីវភាពក្រីក្រលំបាកកូនដល់តែ3នាក់មុខរបរហ្នឹងប្តីធ្វើសំណង់ពីមុនហ្នឹងជាប់ចំណាក់ស្រុកទៅនៅប្រទេសថៃហើយរកមិនបានប្រាក់កម្រៃក៏វិលត្រឡប់មកផ្ទះវិញរស់នៅចាមើលថែម្ដាយចាស់ជរាប្តីហ្នឹងចាទៅរកចាការងារនៅឯក្រៅអញ្ចឹងទៅគឺគាត់ទៅធ្វើកម្មករសំណង់ឲ្យគេអញ្ចឹងទៅចាហើយខ្ញុំមកបង្ហាញហើយខ្ញុំសង្ឃឹមថាបងប្អូនបានឃើញបងប្អូនពិតជាអាណិតអាសូរចាសូមបីតែខ្លួនខ្ញុំនេះមកផ្ទាល់ហ្នឹងគឺថាអាសូរពុនពេកក្រៃបងប្អូនអើយកូនឲ្យលុញីចាហើយនិយាយពីកន្លែងគេងវិញចាគឺម្ដាយនៅកដាលសងខាងហ្នឹងគឺសិតតែម្ដាយអញ្ចឹងទៅកូនកូនអញ្ចឹងទៅហ្នឹងហើយនេះគឺជាជីវិតប៉ັດមួយដែលខ្ញុំចង់បង្ហាញឲ្យពុកម៉ែបងប្អូនក៏ដូចជាម្ចាស់ជំនួយខ្ញុំបានឃើញឥឡូវខ្ញុំមិនវែងឆ្ងាយទេដោយសារតែពេលវេលាមានកំណត់ណាបងប្អូនណាមួយណាចាខ្ញុំក៏មានទឹកប្រាក់ដើម្បីយកមកបកគលជូនដល់ចាក្មួយក្មួយក៏ដូចជាជីដូនធ្ងន់តិចណាពុកម៉ែបងប្អូនប្រសិនបើខ្ញុំចានិយាយស្ដីទៅកាន់គាត់ទាំងអស់គ្នាចាមានពាក្យពេចន៍លើសលួសខុសឆ្គងឬក៏សំឡេងឮខ្លាំងខ្លាំងយ៉ាងណាចាមិនសមនឹងតិចបងប្អូនខុសឆ្គងកន្លែងណាក្តីក៏សូមអធិស្ឋានឲ្យយើងខ្ញុំដោយសារតែជីដូននឹងគាត់ធ្ងន់តិចហើយគាត់ក៏ចង់ស្ដាប់ដែរចាពេលដែលយើងនិយាយអីស្ដាប់មិនបានអញ្ចឹងគាត់ចេះតែសួរទៅកូនគាត់និយាយស្អីហ្នឹងស្ដាប់គាត់ផងអញ្ចឹងណាគាត់ចង់ឲ្យកូននឹងចៅគាត់ហ្នឹងពេលដែលខ្ញុំទៅបាត់ហ្នឹងគាត់ត្រូវសួរថាគេមកធ្វើអីគេនិយាយស្អីចាដើម្បីឲ្យគាត់បានដឹងដែរអញ្ចឹងទៅគាត់ក៏ត្រេកអរឥឡូវនេះខ្ញុំក៏មានទឹកប្រាក់ណាបងអូនណាដើម្បីយកមកជូនដល់បងប្អូននិងក្រុមគ្រួសារចាឲ្យបងប្អូននិងក្រុមគ្រួសារចាសប្បាយចិត្តមកពេលណាហើយចង់ហូបអីឆ្ងាញ់មកពេលឥឡូវមើលទាំងអស់គ្នាហ្នឹងចង់ញ៉ាំអីឆ្ងាញ់មកពេលចង់ញ៉ាំក្តាមក្តាមតារាវនឹងស្រែហ្នឹងមែនហូបក្តាមផងហូបក្តាមចង់ហូបអីផ្សេងចឹងអូរាល់ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងហូបតែក្តាមហ្មងមិនដែរហូបអីផ្សេងហ្នឹងឥឡូវចង់ហូបអីផ្សេងហូបសាច់ចង់ញ៉ាំសាច់សាច់អីសាច់ជ្រូកសាច់អីហើយសាច់គោសាច់ជ្រូកបានសាច់គោឆ្លៃ
អូយលោកកៃលោកនឹងឯងខ្ញុំនឹងតម្រូវតាមសំណុំពរណាចង់ញ៉ាំអីក៏ញ៉ាំចាស់ទឹកប្រាក់ដែលខ្ញុំជូនហើយបងអូនយកទៅធ្វើអីជាសិទ្ធិរបស់បងអូននឹងក្មួយណាចាធ្វើមិនឲ្យតែសុបាយចិត្តណាចាគេថាធ្វើបន់តាន់ខែភ្លឺធ្វើបន់តាន់បំពង់កឈោធ្វើបន់តាន់អ្នកក្រក្លៀនបន់គឺជាស្ពានទៀនគឺជាផ្លូវម្ចាស់ជំនួយធ្វើទៅដល់ត្រាយនៃសេចក្តីសុខសុខទាំងចិត្តសុខទាំងកាយសុបាយគ្រប់ក្រុមគ្រួសារហើយបន់កាលណាកើតឡើងដោយភាពត្រេកអរសុបាយចិត្តម្ចាស់ជំនួយបានបន់ណាណាក្មួយណាណាបងអូនណាហ្នឹងហើយចាតតែយើងកាន់សាសនាព្រះពុទ្ធជាពិសេសយើងយល់អំពីធម៌អាទើបយើងយល់អត្តន័យនៃការធ្វើបន់នេះជ្រាលជ្រៅប៉ុណ្ណាណាពេលដែលយើងចាត្រឡប់ទៅវិញក៏យើងស្ពាយតែផលបន់ហ្នឹងទៅជាមួយដែរមិនចឹងណាគ្រប់គ្នាមិនចង់ស្ពាយផលបាបទេព្រោះថាផលបាបហ្នឹងកូនហើយពេលដែលយើងទៅធ្លាប់ស្ដាប់លោកទេព្រះអង្គទេចាព្រះអង្គផ្ដល់អាវាទណាពេលដែលយើងសាងបាបពេលដែលយើងត្រឡប់ទៅវិញណាគឺថាយើងធ្ងន់ខ្លាំងមែនទែនសែងមិនចង់រួចគ្រប់យ៉ាងយើងជួបតែកន្លែងមិនល្អអញ្ចឹងណាហើយដល់ទៅពេលយើងមានកំណើតកើតជាកើតមកវិញក៏កើតជួបនៅភាពលំបាកវេទនាដែរអញ្ចឹងដើម្បីជៀសផុតពីភាពលំបាកវេទនាតើតើយើងទាំងអស់គ្នាសន្សំបុណ្យណាចាបុណ្យកើតឡើងអំពីចិត្តណាក្មួយណាបងអូនណាចាអញ្ចឹងឲ្យតែយើងធ្វើល្អចំពោះម្ដាយចំពោះបងប្អូនចំពោះកូនចៅយើងអានេះហើយជាបន់ណាបន់យើងធ្វើអត់ដឹងខ្លួនណាចាតើកាលណាយើងស្ាយកំហិញកំហកដាក់ម្ដាយស្ដីបន្ទោសថាចោះថាឡើងវាក៏ទទួលបាននៅបាប៉ុណ្្នឹងឯងអញ្ចឹងណាអញ្ចឹងអ្វីដែលយើងអាចអត់ឱនឲ្យគ្នាទៅវិញទៅមកបានណាក្មួយណាបងប្អូនចាគឺយើងត្រូវតែធ្វើហើយចាំបាច់កុំពិសាស្រាណាក្មួយណាចាជាតិសវឹងធ្វើឲ្យយើងនឹងខូចសុខភាពផងចាធ្វើឲ្យយើងនឹងមានបាបក្នុងខ្លួនផងយល់ទេចាបងអូនត្រូវយល់ថាអំពើល្អប្រមាណនឹងធ្វើណាស់តែបើអំពើអាក្រក់វិញលឿនមែនតែនយើងអាចធ្វើតាមមកព្រិចភ្នែកយាយបានហ្មងហើយអាភាពអាក្រក់នេះហើយដែលយើងស្ពាយកម្មចាអូនឯងធ្លាប់មើលយើងជាតិនឹងយើងកើតមកប្រមាណប្រវិនវេទនាជួបគ្រប់បញ្ហាយើងគិតថាជាតិមុនយើងសាងអីបានយើងជួបអញ្ចឹងមើលគេហេតុអីក៏គេមិនដូចយើងណាយើងនិយាយចេះវិញតាមធម៌ព្រះណាអញ្ចឹងតើតគ្រប់យ៉ាងយើងត្រូវតែចាធ្វើអ្វីដែលល្អល្អសម្រាប់ខ្លួនយើងណាហ្នឹងហើយឥឡូវខ្ញុំនឹងយកទឹកប្រាក់ដ៏មានតម្លៃចារបស់ម្ចាស់ជំនួយថាផ្លៃខ្ញុំយកមកបកគោលជូនណាបងអូនណាចាឥឡូវខ្ញុំបានសំណេះសំណាលចាជាមួយនឹងបងអូនស្រីរួមជាមួយនឹងក្មួយក្មួយជាមួយជាដូនចាហើយជាចុងក្រោយខ្ញុំក៏មានទឹកប្រាក់ចាចំនួន220,000រៀលស្មើនឹង$55ចង់ជម្រាបថាទឹកប្រាក់នេះដែរគឺឧបត្ថម្ភឡើងដោយម្ចាស់ជំនួយខ្ញុំណាបងអូនណាហើយក្មួយចាំស្ដាប់ណាម៉ែណាស្ដាប់កូនណាចាឧបត្ថម្ភឡើងដោយសប្បុរសជនខ្មែររស់នៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកចាគឺក្រុមគ្រួសារត្រកូលខោក្នុងនោះគឺមានឈ្មោះថាខោគឹមអ៊ីព្រមទាំងកូនចៅខោពួយគៀងព្រមទាំងក្រុមគ្រួសារនិងកូនចៅខោឆាងក្រុយព្រមទាំងក្រុមគ្រួសារនិងកូនចៅខោត្រីព្រមទាំងក្រុមគ្រួសារនិងកូនចៅខោពួយហ៊ុនមួយស្រីសស៊ីលេខព្រមទាំងក្រុមគ្រួសារនិងកូនចៅអ៊ីទៀងព្រមទាំងក្រុមគ្រួសារនិងកូនចៅចាទឹកប្រាក់គាត់បានឧបត្ថម្ភឲ្យខ្ញុំយកមកធ្វើបន់ធ្វើទានឥឡូវថ្ងៃនេះចាទឹកប្រាក់របស់គាត់ចាចំនួន$55ចាខ្ញុំនឹងយកទឹកប្រាក់នេះយកមកជូនក្រុមគ្រួសារគាត់ចាចំនួន$55ចាដើម្បីឲ្យគាត់យកទៅញ៉ាំអីឲ្យឆ្ងាញ់មួយពេលណាហើយឥឡូវក្នុងនេះសូមបែងចែកជូនជីដូន100,000ណាជីដូនណាចាហើយជូនចាក្មួយស្រីណា20,000ណាកូនចាហើយណែក្មួយប្រុសចា20,000ចាហើយក្មួយស្រីចា20,000ហើយប្អូនស្រីចាជូន40,000ចាហើយ20,000នេះសម្រាប់ជូនទៅដល់បងស្រីបងប្អូនឯងណាដែលគាត់ចេញមកធ្វើការមិនទាន់ណាទុកឲ្យគាត់ផងពូអីគាត់មកយឺតអីចឹងណាចាឥឡូវទុកឲ្យម៉ាក់ហ្នឹងហើយឥឡូវមានពាក្យពេចន៍យ៉ាងណាថ្លៃអំណរគុណទៅដល់ម្ចាស់ជំនួយខ្ញុំក៏សូមអញ្ជើញណាខ្ញុំមានជូនពរសុខសុភ័យរកស៊ីមានបានទៅណាអរជួបពរសុខឲ្យជ្រោអីជឿតបាន
ហើយសុបាយចិត្តអត់សុបាយឥឡូវសុបាយចិត្តផ្ទះដៃទាំងអស់គ្នាមួយមើលអូយកំភ្លេចណាយកទៅញ៉ាំអីឆ្ងាញ់ណាចាអូយហ្នឹងហើយជាពិសេសសួរម៉ែមើលមានញាក់ភ្នែកយ៉ាងណាហ្នឹងម៉ែមានញាក់ភ្នែកអីអត់ហើយញាក់ភ្នែកអត់ងាហ្នឹងមានញាក់ភ្នែកអត់ងាហ្នឹងអូអត់ញាក់អត់អីហីសុបាយចិត្តហ្មងហ៎អូចាចាហ្នឹងហើយហីឃើញថាពីមុនគាត់ប្រកបមុខរបរអីដែរអូនម៉ែធ្វើស្រែធ្វើស្រែដើមក៏ធ្វើស្រែចាអើខ្ញុំរែកដីអញ្ចឹងរែកដីមិនគាត់ខូចជាកេះឈឺលែងដើររួចហើយពួកខ្ញុំរែកដីចាំកូនកូនឡើង4 10នាក់កូនគាត់ទាំងអស់10ម៉ាន10នាក់10នាក់ហ្មងតែស្លាប់អស់4ហើយនៅសល់6ហើយជីវភាពយ៉ាងម៉េចដែរកូនកូនគាត់ជីវភាពថាពីខាងគ្រួសារមានតែ3គ្រួសាររៀងមិនដែរអូមានគេខ្វាន់ខ្វាន់តិចដែរហើយគេខ្វាន់ខ្វាន់នឹងមានចិត្តគូយើងដែរចិត្តមានចិត្តទីចិត្តគ្រួសារគេគ្រួសារគេគឺខ្វាន់ជួនអីទៅគេហុចឲ្យយើងមកលមកចានបានចានអីអញ្ចឹងណាប៉ុន្តែគេគិតម្ដាយអត់គាត់គិតអូគេគេយកអីមកជូនគាត់អញ្ចឹងណាចាអូអញ្ចឹងល្អណាស់សំខាន់បងប្អូនបើសិនជាគាត់មិនគិតយើងក៏វាមិនអីទេណាឲ្យតែគាត់គិតម្ដាយណាចាក៏គាត់បានបនដែរព្រោះថាកើតមកក្នុងត្រកូលតែមួយណាចាអញ្ចឹងយ៉ាងណាក៏យើងគិតថាជាបងជាប្អូនក៏គិតថាជាម្ដាយជាធំអញ្ចឹងណាចាបើគ្មានម្ដាយយើងក៏អត់មានចាឃើញពលឺថ្ងៃដែរមិនអញ្ចឹងណាហ្នឹងហើយឥឡូវឃើញថាគាត់ទាំងអស់គ្នាមានក្តីសុបាយចិត្តរីករាយចាខ្លាំងណាស់ហើយខ្ញុំជួសមុខឲ្យចាអ៊ំស្រីរួមជាមួយនឹងក្មួយក្មួយនិងប្អូនស្រីណាសូមលើកម្រាមដៃដាប់ប្រសពឡើងលើអរគុណទៅដល់សប្បុរសជនខ្មែររស់នៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកចាគឺក្រុមគ្រួសារប្រកោខោនៅក្នុងនោះសូមអរគុណទៅដល់ខោគីមអ៊ីព្រមទាំងកូនចៅខោពុយគៀងព្រមទាំងក្រុមគ្រួសារនិងកូនចៅខោឆាងក្រួយព្រមទាំងក្រុមគ្រួសារនិងកូនចៅខោត្រីព្រមទាំងក្រុមគ្រួសារនិងកូនចៅខោពុយហ៊ុនក្មួយស្រីសស៊ីលេខព្រមទាំងក្រុមគ្រួសារនិងកូនចៅអ៊ីទៀងព្រមទាំងក្រុមគ្រួសារនិងកូនចៅសូមឲ្យបនទាំងឡាយណាដែលគាត់បានធ្វើបានសាងក៏សូមឧទ្ទិសជូនទៅដល់ញាតិការទាំង7សន្តានរបស់ម្ចាស់ជំនួយដែលបាក់បែកចែកឋានទៅមិនថាគាត់រស់នៅទីកន្លែងណាក៏សូមឲ្យគាត់មកទទួលឲ្យបានគ្រប់គ្រប់គ្នាស្មើស្មើគ្នាកុំបីមានខ្វះចន្លោះអ្វីសោះឡើយជាពិសេសសូមឲ្យបនទាំងឡាយដែលគាត់បានធ្វើក៏សូមទៅជួយរំដោះកម្មចាស់កម្មថ្មីប្រសិនបើញាតិគាត់សាងដោយដឹងខ្លួនក្តីដោយមិនដឹងខ្លួនក្តីក៏សូមឲ្យបនទាំងអស់នោះជួយរំដោះរំលោះចាបាបកម្មឲ្យញាតិការទាំង7សន្តានរបស់គាត់ឲ្យរួចចាក់ទុកទុកពីកម្មទាំងឡាយសូមឲ្យគាត់មានកំណើតកើតជាក៏សូមឲ្យកើតក្នុងត្រកូលខ្ពង់ខ្ពស់គ្រួសារពោពេញទៅដោយសុខសុភមង្គលបន្ទាប់មកងាកក្រោយឲ្យពរជ័យដល់ក្រុមគ្រួសារម្ចាស់ជំនួយថ្លាថ្លៃសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនពានហើយក៏ជូនពរឲ្យគាត់ជួបតែមានកុំឲ្យជួបក្រជួបតែមនុស្សល្អកុំឲ្យជួបមនុស្សអាក្រក់សត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាយជាមិត្តសូមឲ្យម្ចាស់ជំនួយខ្ញុំជួបនឹងព្រះច្បាស់នឹងធម៌ជាពិសេសក៏ជូនពរឲ្យគាត់ទាំងអស់គ្នាមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមឲ្យមានបញ្ញាសូមឲ្យភ្នែកគាត់ភ្លឺថ្លាញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់អាយុច្រើនកាលណាកុំឲ្យវង្វេងវង្វាន់សូមឲ្យមានតែជាស្ដាប់ឮគ្រប់យ៉ាងដែលគាត់បានធ្វើបន់ទាំងអស់នោះចាមិនថាជាតិនេះឬក៏ជាតិណាក៏សូមឲ្យគាត់ស្វាយោមកនៅសម្ពីយួរសម្ពីស័កសម្ពីទ្របនិងសម្ពីចំណេះវិជាមកគប់ជាប់នឹងខ្លួនក្រុមគ្រួសារម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាសូមឲ្យម្ចាស់ជំនួយខ្ញុំធ្វើដំណើរទៅចិត្តទៅឆ្ងាយសូមឲ្យសុខសบายគ្រប់ទីកន្លែងម្ចាស់ជំនួយខ្ញុំធ្វើបន់ទាំងប៉ុន្មានម៉ានក៏សូមឲ្យគាត់រួចចាក់ទុកទុកពីកម្មទាំងឡាយណាដែលគាត់បានសាងដោយដឹងខ្លួនក្តីដោយមិនដឹងខ្លួនក្តីក៏សូមឲ្យអំណាចនៃបន់នោះចាសូមទៅជួយរំដោះរំលោះរាល់បាបកម្មទាំងអស់នោះសូមឲ្យគាត់រួចចាក់ទុកទុកចាប់ពីថ្ងៃនេះរហូតតរៀងទៅម្ចាស់ជំនួយបានទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបន់ហើយខ្ញុំក៏សូមជូនបនណាជីដូនណាដល់ជីដូនព្រមទាំងប្អូននិងក្មួយៗទាំងអស់គ្នាណា
សូមឲ្យបានបនកសាស្មើស្មើគ្នាណាយាយណាណាប្អូនណាក្មួយចាអញ្ចឹងខំប្រឹងតស៊ូណាហើយមាននិស័យយើងជួបគ្នាទៀតណាចាអញ្ចឹងជំរាបលាហើយសុខសប្បាយ